អឺនេះមេមេនៃប៉ុស្តិ៍សា Kenstar អានេះអាការៈវាយកមកគឺវាអត់ចេញភ្លើងទេយើងដោតភ្លើងសេរីទៅវាភ្លឺមកឆ្វាច់វាអត់លុតវិញហើយមិនដំបូងយើងស្មានថាវាខូច auto ហ៎មកឆ្វាច់ទៅតែយើងដល់ពេលយើងមើលទៅអឺ3 10វាស់ភ្លើង3 10មក3 10មានទេអញ្ចឹងដល់ពេលយើងមើលខាងក្រោមទៅវានេះវាឃើញខូចអា16 p វាប្រេះដល់យើងដូរ16 p ហើយលើក3ដល់10ចេញមកហើយចេញមកដល់លើហើយវាចាប់ដើមអំពូសេរីភ្លឺចាចមក10ភ្លើងសេរីទៅភ្លឺចាចអញ្ចឹងយើងចាប់ដើមដកភ្លើងចេញយើងមកវាស់មើល 5 5វាខូចខូចអឺមកខាង2 2ខាង2 2ហើយប៉ុស្តិ៍នេះជាងគេធ្វើហើយហើយហើយម្ចាស់សួរម្ចាស់ទៅម្ចាស់ថាឲ្យយកឲ្យជាងមញ៉េធ្វើអញ្ចឹង5មកខាងនេះ3ខាងនោះ3គឺលេខខុសនេះទាំងអស់អត់មានអត់មានដូចគ្នាទេដូរ6គ្រាប់អានេះសនំស៊ីននៅមុខអត់តាន់ដូរទេអានេះដូរហើយហើយអញ្ចឹងគេយកមកគឺ5មកខាង3 3គឺដូរទាំងអស់ហើយប៉ុន្តែក្នុង6គ្រាប់គឺលេខអត់ដូចគ្នាទេលេខខុសនេះទាំងអស់ខ្ញុំមិនថាជាងមញ៉េគាត់សុំសាគាត់អត់មានគ្រឿងអញ្ចឹងគាត់ចិត្តតែជួសជុលដែរគាត់ដូរគ្រប់ទាំងអស់5គ្រប់លេខទាំងអស់ហ្មងដល់គ្រប់លេខទាំងអស់តាណាប្រើបានយូរវាខូចទៀតហ្នឹងដល់ខ្ញុំដូរ5 6គ្រាប់ឲ្យត្រូវលេខរបស់វាវិញហើយគឺដោតមកគឺវាសត្វអីមានអីអស់ហើយភ្លើងអត់ចេញសារទៀតអេក្រង់ឲ្យចេញធម្មតាអស់ហើយប៉ុន្តែអឺវាលូតភ្លើង OC OC យើងវាស់ចូលទៅឃើញវាឆ្លងអញ្ចឹងខ្ញុំដោះវាស់ទៅនេះវាខូចចូលទៅនេះមកគ្រាប់ហើយស្នាខ្ញុំដូរនេះខ្ញុំពុះអញ្ចឹងខូចយកនេះមកគ្រាប់ដាក់យោតហើយហើយឡើងវិញភ្លើងអីសិតអីចេញស្មើអស់ហើយហើយវាអត់ចេញភ្លើងផ្សារអូប៉ុស្តិ៍នេះដល់កវាខូចលេងនិយាយហ៎ហើយដល់ពេលយើងរកអស់ហើយរកកន្លែងរកមើលអស់ហ្មងវាស់កន្លែងណាក៏មានភ្លើងមកគ្រប់ហើយមិនក៏វាអត់មានភ្លើងផ្សារដល់យើងទៅមើលមកនេះវាខ្សែប្រេវិជា5នេះវាមានបញ្ហាដោយសារបោះវាស្រៀនវាប្រើស្នាប់នេះអញ្ចឹងវាសោកទៅវាអត់ដុតណាវាម្ដងមានម្ដងអត់ម្ដងមានម្ដងអត់ឥឡូវខ្ញុំកាត់ចេញខ្ញុំសាវាទៅនេះសាហើយនេះគេឥឡូវវាលែងអីហើយយើងសាបានអីធម្មតាអីប៉ុននេះខ្លាំងល្អប៉ុននេះ Ken Star នេះខ្ញុំតម្លើងតាតាហានេះលើវាខ្លាំងល្អមែនហ្មងនេះតាហាដល់មានជាប់ទេណាអេមកពណ៌ Ken Star ពណ៌រីចាស់ចាស់អេមែនហ្មងតតម្លាក់មកដល់30អីมันជាប់កំសាយក៏អីហើយអូបងនេះហ្នឹងហើយមេមេមានប៉ុណ្ណឹងទេបងនេះខូចតោតហែរហូតតាំងពីចាំងក្រោមមកខូចចាំងលើខូចចាំងកដាក៏ខូចអឺដល់កតែអានេះអត់អីទេជាបទពិសោធន៍របស់យើងណាទៅរៀងយូរដែរនាំចេញទៅច្រើនមុខពេក។